សនេះនេះជ្រូកវាធំចានេះនេះនេះធូរខ្ញុំនេះតូចតូចណាស់សានយកធូរចាំគ្រូឯងលោកតាខាងលើលោកតាទូទៅចេញមួយទៅអាចជាស៊ីបាត់ហើយគ្រូពីកូនពីរណាលោកខាងលើលោកលោកតាលក្ខណៈទៅវាទៅលោកទៅលេងពេកហើយកុំឲ្យបាក់ធ្វើតែសំខាន់អានបានទៅមកថ្មីចាំតែខ្ញុំនោះតែទូទៅក៏យើងអត់តែឆ្លើយបានពីឆ្លើយគេថាអត់បានពីលក្ខណៈទូទៅទេលោកតាទូទៅមួយចេញពីលក្ខណៈរបស់ស្នូលតែដែរទៅតែពីលក្ខណៈបាទលោកតាទូទៅមួយចោលទូទៅតែមិនទៅទូទៅបាទបាទយើងអត់មានស្គាល់ឆ្លើយបានស្អស្អបានទេអត់ដឹងថាចូលតចាំបានអីបាទពេលវាដាក់សំណួរចេញគឺថាសំពិសោបាទឲ្យសំពិសោទៅជាចេញសំខាន់មែនតែអានឹងឲ្យវាឆ្លើយតែអានឹងឲ្យចូលនឹងពិសោអត់ទេមិនដឹងទេពាក្យថាការពិសោធន៍គួរមើលមានចម្លើយតាមហ្នឹងបច្ចេកបង្ការសមត្ថកម្មនិងអាក្សរគឺធ្វើតេស្តសមត្ថកម្មនឹងមានទី4ទី3ទេបាទអញ្ចឹងចេះតាមរយៈចាំសភៅតែមួយខ្ញុំចង់ជួយលោកគ្រូថាតាមរយៈភូមិតែមួយគឺថាតើយើងអាចបង្ហាញអំពីការប៉ះទង្គិចរបស់អានេះអាចកើតរឿងផ្ទៃផែនដីតាមរបៀបណាចេះគេដាក់អញ្ចឹងទៅហើយគេធ្វើដំណើរការវិសោធន៍ពីយកដបឥតតលាក់មកតាមរបៀបថាអីចឹងមកចឹងឃើញគេធ្វើគម្រោងនៅតែធ្វើចឹងទៅតែគម្រោងនេះតែបន្តគេគេពេលយើងគេធ្វើទៅវាអាចស៊ីសំខាន់អាចមានភាពស្រួលប៉ុន្តែយើងមិនមែនចឹងណាយើងអាចនិយាយថាមានភាពនេះអត់អីទេតាមនឹងខ្ញុំចង់ទៅទីតែសំខាន់ទៅជើងខ្ញុំតាមខ្ញុំមកទូតាមខ្ញុំខ្ញុំតាមខ្ញុំទៅតាមរកចេញចាក់ចេះសួរទៅចាំស្គាល់ទៅវិញណាគឺនិស័យណាស្អីណាស់ស្វាតាមទៅចាប់បានហ្នឹង